Cùng đã ông tẹ bà chồng chờ chồng ai cho cha bán bà bông bất chi kha hà xong pro có dám cho tám phơ trống bà bông kết chồng đã ông tẹ mình với chi thân nét tẹ chất ôn bán đã tôn miền trống người lang xong thơ bông ai ôn bông trông lại Let's go tâm ác liêu កុំលេងផ្លូវកាត់ទូត្រង់ដប់ហាត់ប្រយ័ត្នដាច់ផ្លូវអន្ទាក់ចូលដល់ម៉ៃអើឲ្យជប់សិនទៅណាប្រជីវ៉ាបើបងប្រាប់ថ្នាក់មើលថែផ្កាកុំអូក្រលែលុបលោឆ្លេះឆ្លាលឿនលឿនលះលះទៅណាប្រយ័ត្នថែផ្កាគេបែបបត់ទៅអន្ទាក់ចិត្តស្មោះគេបានទាំងអស់ណាប្រមៀវមេតើបងមានស្មោះភាពទេថាប្រមងល្អមិនដោយប្រគេភ័យណាបើប្របងដោយគេបានចិត្តអូនឲ្យប្រឡៃតាមក្រោយតាមត្រៃអូននឹងស្ដាយក្រោយទឹកនៃចុកខ្នៅជប់អន្ទាក់ស្នេហ៍អន្ទាក់បើចង់ចាចង់អាចោចាបានបើបងពិតជាក្លាហានសំប្រកក៏យ៉ាងចូលតាមផ្លូវត្រង់បើបងពិតចង់ដាក់អន្ទាក់មានអ្វីជាធ្នាប់ទៀតចិត្តអូនបានដាក់ទុនមានត្រង់លុយឡានសំតោបងអើយអូនមិនព្រមឡើយมอง